បាទអូខេជំរាបសួរពុកម៉ែបងប្អូននិងសិស្សានុសិស្សទាំងអស់គ្នាថ្ងៃនេះយើងសិក្សាពីលំហាត់អង់គ្លេសជាបន្តទៀតហើយហ្នឹងហើយបាទបងប្អូនណាចូលមកមិនទាន់បានចុច Subscribe សូមចុច Subscribe ហើយដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៅទៀតពីយើងខ្ញុំថ្ងៃនេះខ្ញុំនឹងលើកយកលំហាត់អង់គ្លេសមកបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាចង់ដឹងថាលំហាត់អង់គ្លេសនេះមានអ្វីប្លែកតាមដានជាមួយនឹងខ្ញុំដូចទៅបាទលំហាត់សិស្សពូកែអង់គ្លេសគេឲ្យ S ស្មើអង់គ្លេស4 sin គីប x លើ1បូកកុស x dx បាទមុននឹងខ្ញុំធ្វើលំហាត់អង់គ្លេសនេះខ្ញុំសូមសម្រាយរូបមន្ត sin គីប x 1សិនបាទឥឡូវខ្ញុំសូមសម្រាយរូបមន្តនឹង1សម្រាយរូបមន្ត sin គីប x ប្រសិនបើខ្ញុំដាក់ sin x កតា1ដកកុសការ៉េ xហើយខ្ញុំឃើញថាមកតានេះខ្ញុំអាចចូលរូបមន្តមួយទៀតរូបមន្តវាស្មើនឹង sin ការ៉េ x បាទខ្ញុំធ្វើបន្តទៀតស្មើនឹង sin x កតា sin ការ៉េ x ពីព្រោះពុះអីបានប៉ុណ្ណឹងពីព្រោះនេះ sin ការ៉េ x បូកកុសការ៉េ x ស្មើនឹង1រូបមន្តវាបន្ទាប់មកខ្ញុំឃើញចឹងហើយខ្ញុំគុណវាខ្ចូលវិញនេះវាស្មើនឹង sin x គេប៉ិតបាទបន្ទាប់ពីឃើញចឹងហើយខ្ញុំចាប់ដើមធ្វើលំហាត់អង្គការ S នឹងជាបន្តដោយសារខ្ញុំសម្រាយរូបមន្ត sin x គេនេះដោយសារដើម្បីឲ្យចូលរូបមន្តនេះខ្ញុំយកកតានេះយកមកដាក់បាទឥឡូវខ្ញុំធ្វើបន្តទៅទៀតលំហាត់អង្គការ4 sin x នេះឲ្យវិញ sin x យើងដាក់មកវិញដដែលនេះកតា1ដកកុសការ៉េ xតាមមកវិញបន្ទាប់មកខ្ញុំពិនិត្យឃើញថា1ដកកុសការ៉េ x យើងអាចចូលរូបមន្តមួយទៀតវាស្មើនឹង1ដកកុសការ៉េ x ឬ1ដកកុស x កតា1បូកកុស x បាទអញ្ចឹងយើងឃើញថាសម្រួលអស់មកកតាធ្វើបន្តទៀតមកនេះហើយបាទឃើញអញ្ចឹងយើងឃើញថាកតានេះដូចគ្នាយើងអាចសម្រួលចោលបានបាទឥឡូវយើងធ្វើបន្តទៀតយើងឃើញថា4នេះគឺជាអថេយើងអាចលើកមកមុខបាននៅសល់ពីកតានេះយើងសល់ដាក់ sin x កតា1ដកកុស x dx បាទខ្ញុំរំលឹករូបមន្តអង្គក្រាលមួយចំនួនសិនរូបមន្តអង្គក្រាល s' នេះ x គុណនឹង s នេះ x dx វាស្មើនឹង1លើ2 s នេះ x បូក c ចំនួនថេយើងឃើញថានេះ1ដកកុស x នេះយើងដេលវេមកយើងដេលវេដេលវេកុសវាចេញដកស៊ីនហ្នឹងហើយអេសំទោសហ្នឹងហើយហ្នឹងហើយដេលវេកុសចេញដកស៊ីនដេលវេកុសចេញដកស៊ីនដកប៉ះដកនេះវាទៅជាបូកស៊ីនហ្នឹងហើយវាស្មើវិញស្មើនេះវិញដល់អញ្ចឹងយើងដាក់ចូលរូបមន្តនេះមកយើងឆ្លើយមកតទៅទៀតអេស្មើនឹង1ដកកុស x នេះព្រមដេលវេ1ស្មើ0ដេលវេកុសបានដកស៊ីនដកប៉ះដកចេញបូកស៊ីនស្មើដើមវិញបាទហើយ1ដកកុសត្រៃ x ដើមវិញវាចូលរូបមន្តនេះវាស្មើនឹង1លើ2 1ដកកុស x ការ៉េបាទកន្លែងនេះការ៉េបាទឥឡូវខ្ញុំសូមថែមតិចនេះវាទៅជាការ៉េបាទការ៉េដាក់កន្លែងនេះមកឲ្យសមហ្នឹងហើយដាក់ចំកន្លែងនេះហ្នឹងហៅថាការ៉េបា
ឥឡូវខ្ញុំលុបចោលឯនេះមួយបាទឥឡូវយើងចាប់ដើមធ្វើបន្តទៀតចូលរូបមន្តចឹងហើយយើងឆ្លើយបន្តទៀតមកវាស្មើនឹង4អាមកដដែលចូលរូបមន្ត1លើ2កតាយើងដាក់វិញមក1ដកកុស x អូការ៉េរូបមន្តមានអូការ៉េយើងបូកសេសជាបន្តទៀតប៉ុន្តែយើងសម្រួលឃើញ4និង2យើងអាចសម្រួលចោលតែអញ្ចឹងចម្លើយរបស់វាគឺស្មើនឹង2បាទ2កតា1ដកកុស x អូការ៉េបាទ1ដកកុស x អូការ៉េឥឡូវខ្ញុំសូមកែវាកន្លែងនេះយើងដាក់2ខ្ញុំសូមដូរពណ៌នេះ2ព្រោះអីព្រោះ4និង2យើងសម្រួលចោលឯនេះ4និង2យើងសល់នឹង2គុណអាកតានេះវាអូការ៉េបាទរូបមន្តមិញអញ្ចឹងយើងដាក់ការ៉េវាមកបាទហ្នឹងហើយឥឡូវលំហាត់អេសហ្នឹងចប់តែប៉ុណ្្នឹងហើយបូកសេចំនួនថេសេជារបស់អេជាចំនួនពិតអេហ្នឹងបាទឥឡូវលំហាត់អានិក្រាលអេសហ្នឹងខ្ញុំសូមចប់តែប៉ុណ្្នឹងហើយចាំតាមដាននៅលំហាត់អានិក្រាលក្រោយក្រោយជាបន្តទៅទៀតពីយើងខ្ញុំអញ្ចឹង channel ខ្មែរ update សូមអរគុណសូមជម្រាបលា